បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទខណៈពេលណាខ្ញុំលើកយកអត្ថបទព័ត៌មានបាទស្ដីអំពីស្ថានភាពបាទធ្លាក់យន្តហោះមួយគ្រឿងនៅអាហ្គានីស្ថានបាទមកជម្រាបជូនដែលមានចំណងជើងថាក្តៅដើមនៅមុននេះបន្តិចគឺមានការធ្លាក់យន្តហោះដឹកអ្នកដំណើរមួយគ្រឿងដោយស្ថិតនៅប្រទេសបាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមគុំភ្លេចបាទជួយ like subscribe និង share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីរៀងរាល់ថ្ងៃបានព័ត៌មានបឋមមន្ត្រីជាន់ខ្ពស់នៃប្រទេសអាហ្គានីស្ថានបាននិយាយថាយន្តហោះមួយដឹកអ្នកដំណើរដែលធ្វើដំណើរការដោយក្រុមហ៊ុន Arona Airlines បានធ្លាក់នៅខេត្តZaganganiភាគខាងកើតប្រទេសអាហ្គានីស្ថាននេះបើយោងទៅតាមការចុះផ្សាយភ្នាក់ងារសារព័ត៌មាន Reuters នៅមុននេះបន្តិចល្ងាចថ្ងៃទី27ខែមករាឆ្នាំ2020នេះអ្នកនាំពាក្យរបស់ការិយាល័យអភិបាលក្រុងក្នុងហ្សាការីបាននិយាយថាយន្តហោះ Boeing ដែលជាកម្មសិទ្ធិរបស់ក្រុមហ៊ុន Arona Airlines នៃប្រទេសអាហ្គានីស្ថានបានធ្លាក់នៅតំបន់ Zado Khil នៃតំបន់ Deg Yak នៃខេត្ត Zani នៅវេលាម៉ោងប្រមាណជា 5:10 នាទីរសៀលចំពោះអ្នកដែលបាត់បង់ជីវិតនិងរងរបួសមិនទាន់បានដឹងច្បាស់នៅឡើយទេសារព័ត៌មានតូឡូបានរាយការណ៍ថាយន្តហោះនេះបានធ្លាក់នៅទឹកដីមួយដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់តាលីបង់ព័ត៌មានលម្អិតបន្ថែមក្រុមការងារខ្មែរOSGA យើងខ្ញុំនឹងជម្រាបជូនប្រិមិត្តជាបន្តទៀតនៅពេលក្រោយបាទឥឡូវនេះយន្តហោះមួយគ្រឿងមក Boeing បាទបានដឹកអ្នកដំណើរបានធ្លាក់នៅអាហ្គានីស្ថានបាទមិនទាន់ដឹងចំពោះអ្នកដែលបាត់បង់ជីវិតឬក៏រងរបួសប៉ុណ្ណាទេបាទស្គ្រៃលំអិតលោកក្រោយទៀតខ្ញុំនឹងជម្រាបជូនបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា